គោរពតំពួរទេវតាដាច់ជាបន្តទៀតណាសូមអនុញ្ញាតគ្រប់រដ្ឋនីព្រះអង្គគ្រូសូត្របទសារផាញ Rasa Allah
ជាកិច្ចបន្តទៀតខ្ញុំបកណ្ណាមកភាពសូមឱកាស
ដើម្បីបានអានរបាយការណ៍ប្រចាំឆ្នាំ2019កន្លងមកទាក់ទងនឹងព្រៃសង្កសកម្មរកវ័នដែលមានអត្តន័យដូចតទៅព្រះជាណាចក្រកម្ពុជាជាតិសាសនាព្រះមហាក្សត្រសង្កសកម្មរកវ័នសង្កសកម្មរកវ័នជាខេត្តឧត្តរមានជ័យមានផ្ទៃដីចំនួន 18,261 ហិកតាជាប់ស្រុកក្រុង3នៅនោះមានក្រុងសំរោងស្រុកអន្លង់វែងនិងស្រុកចុងកលមានឃុំសង្កាត់5សង្កាត់សំរោងសង្កាត់កូនព្រៀលឃុំបងរោឃុំត្រពាំងតៅនិងឃុំលំតងនិងភូមិចំនួន8នៅនោះមានភូមិជូមាសភូមិបាក់នំភូមិថ្មីភូមិតំណប់ថ្មីភូមិស្រះកាវភូមិកោសំពួរភូមិចាចាក់និងចាថ្មីដែលមានប្រជាជនចំនួន1170គ្រួសារស្មើនឹង4122នាក់ក្នុងនោះស្ត្រីមានចំនួន2198នាក់សហគមន៍មានគណៈកម្មការចំនួន11នាក់ស្រី1នាក់និងអនុគណៈកម្មការចំនួន51នាក់ស្រីចំនួន9នាក់